សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទោះមិនបានក្រុមមកុដនិងរបូតពេលប្រជាប្រិយភាពតែយ៉ាងហោចឌីលីកាក៏ទទួលបានពេលមួយនេះដែរចាតើជាពេលអ្វីសូមតាមដានទាំងអស់គ្នាកាលពីល្ងាចទី25ខែតុលានេះគឺជារាត្រីក្រុមមកុដនៃកម្មវិធីប្រកួតសម្រស់ Miss Grand International 2018ដោយកញ្ញាក្លារ៉ាសូសាបវរកញ្ញាមកពីប្រទេសប៉ារ៉ាហ្គាយជាអ្នកក្តាប់បានតំណែងក្នុងក្រុមមកុដមាសតម្លៃ300,000 ដុល្លារសម្រាប់បវរកញ្ញាកម្ពុជាដែលមានកញ្ញាឌីលីកាជាតំណាងក្នុងកម្មវិធីប្រកួតនេះវិញបើទោះបីជារបូតឱកាសក្រុមមកុដនឹងមិនបានលើកពេលប្រជាប្រិយភាពក្តីប៉ុន្តែมันមានន័យថាកញ្ញាមិនទទួលបានភាពជោគជ័យដែរដោយកញ្ញាក៏ជាបេក្ខនារីម្នាក់ដែលទទួលបានការគាំទ្រយ៉ាងច្រើនទី2បន្ទាប់ពីបវរកញ្ញាប្រចាំប្រទេសវៀតណាមក្នុងចំណោមបវរកញ្ញាទាំង10ប្រទេសដែលមានប្រជាប្រិយភាពខ្លាំងក្រោយការបោះឆ្នោតតាមរយៈសារអេឡិចត្រូនិកកន្លងមកទោះជាយ៉ាងនេះក្តីកញ្ញាឌីលីកាក៏នៅតែអាចទទួលបានពានកិត្តិយស Grand Pageant Choice Award Unofficial Award មួយផ្សេងទៀតផងដែរដែលពាននេះទទួលបានតាមរយៈការគាំទ្រដ៏ច្រើនលើសលប់ពីមហាជនតាមរយៈបណ្ដាញសង្គម Facebook និង Instagram របស់ Miss Grand Pageant Insider ចាទោះជាបវរកញ្ញាកម្ពុជារបស់យើងមិនបានក្រុងមកុដឬក៏ពានប្រជាប្រិយភាពចាប៉ុន្តែក៏ទទួលបានចំណាត់ថ្នាក់យើងអាចនិយាយបានថាលេខ2ក្នុងពានប្រជាប្រិយភាពដែលមានអ្នកគាំទ្រក្នុងបណ្ដាញសង្គមច្រើនជាងគេបន្ទាប់ពីបវរកញ្ញារបស់វៀតណាមចាគឺនេះក៏ជាមោទនភាពសម្រាប់កម្ពុជាយើងដែរពីព្រោះថាក្នុងចំណោម10ប្រទេសដែលបានផ្ញើសារគាំទ្រគឺយើងជាប់លេខ2អញ្ចឹងហើយក៏មិនមែនជាចំណាត់ថ្នាក់ដែលល្អនោះទេគឺពិតជាល្អដែរហើយក៏សូមអរគុណដល់បងប្អូនខ្មែរយើងចាគឺពិតជារួមរំគ្នាបានល្អមែនទែនក្នុងការផ្ញើសារគាំទ្រដល់បេក្ខនារីរបស់យើងចាបើសិនមិនមានពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជួយគាំទ្រនោះទេបវរកញ្ញាកម្ពុជារបស់យើងក៏មិនអាចឈរនៅក្នុងវគ្គផ្ដាច់ព្រាត់នេះបានដែរចាគឺថាក្នុងចំណោម10អ្នកគាត់ក៏បានទទួលនៅចាចំណាត់ថ្នាក់លេខ2ក្នុងពានប្រជាប្រិយចាយើងបានប៉ុណ្ណេះក៏មិនមែនថាអន់នោះដែរចាគឺថាមានប្រទេសដែលចូលរួមប្រកួតនោះរហូតដល់ជាង90ប្រទេសឯណោះដូច្នេះហើយកម្ពុជារបស់យើងក៏ក្នុងចំណាត់ថ្នាក់ល្អមួយផងដែរចាព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា